Wednesday សូមស្វាគមន៍សិស្សានុសិស្សនិងបងប្អូនទាំងអស់គ្នាដែលបានចូលមកកម្មវិធីរបស់ខ្ញុំថ្ងៃនេះខ្ញុំនឹងមានលំហាត់គីមីត្រាក់ទី11នៅក្នុងជំពូកទី2មេរៀនទី1លក្ខណៈលោហៈដែលលំហាត់នៅក្នុងថ្ងៃនេះគឺគេចាក់សូស្យូមអាស៊ីត HCl ទៅលើកំទេចដែកឆាប 5.6 ក្រាមគេឃើញមានភាយឧស្ម័នអ៊ីដ្រូសែនក៏រកមានអ៊ីដ្រូសែនដែលភាយចេញពីប្រតិកម្មនៅលក្ខខណ្ឌបន្ទប់ខរោគម៉ាស់អំបិលដែលកកើត H ស្មើ1 Cl ស្មើ 35.5 Fe ស្មើ56និងមានឧស្ម័ន1មូលនៅលក្ខខណ្ឌបន្ទប់24000សង់ទីម៉ែត្រគូបហើយយើងមកមើលដំណោះស្រាយដែលទីកគឺចង់យើងរោគមានអ៊ីដ្រូសែនដែកភាយដូច្នេះដើម្បីយើងអាចរកឃើញនឹងមានអ៊ីដ្រូសែនដែកភាយគឺយើងត្រូវការសេសសមីការតាមបទកម្មជាមួយសិនដែលនឹងថាគឺគេយកដែកដាក់ឲ្យប្រតិកម្មជាមួយនឹងអាស៊ីតក្លូរីត្រិកដែលជា HCl ដូច្នេះយើងនឹងទទួលបាននៅដែកក្លូរូដែលមានបសញ្ញា FeCl2 ជាមួយនឹងឧស្ម័នអ៊ីដ្រូសែនដែលនៅទីកគឺគេចង់យើងរកមានអ៊ីដ្រូសែនដូច្នេះដើម្បីយើងអាចរកឃើញមានអ៊ីដ្រូសែនគឺយើងអាចរកបានតាមរយៈអឺវមុនគឺ V ស្មើទៅនឹង N គុណនឹង Pm ដែលនឹងថា V គឺជាមាន Rn គឺជាចំនួនម៉ូលរី Vm គឺជាមាត្រម៉ូលដែលយើងនឹងថាគឺចំនួនម៉ូលរបស់អ៊ីដ្រូសែនគឺយើងអត់ស្គាល់នោះទេប៉ុន្តែ Vm ដែលជាមាត្រម៉ូលរបស់ឧស្ម័នគឺយើងដឹងដោយសារក្នុងសមការកម្មគឺគេបានប្រាប់យើងថាគឺមានឧស្ម័ន1ម៉ូលនៅលក្ខខណ្ឌបន្ទប់ស្មើនឹង24000សង់ទីម៉ែត្រគូបដូច្នេះយើងអាចបំបែកសង់ទីម៉ែត្រគូបនេះទៅជាលីត្របានគឺ24000សង់ទីម៉ែត្រគូបបំបែកមកជាលីត្រគឺបាន24លីត្រក្នុង1ម៉ូលដែលយើងថាគឺម៉ូលរបស់អ៊ីដ្រូសែនគឺយើងអត់ស្គាល់ដូច្នេះយើងត្រូវការរកនៅម៉ូលរបស់អ៊ីដ្រូសែនតែនៅក្នុងសមការកម្មក៏គេបានប្រាប់យើងផងដែរថាគឺគេចាក់សូស្យូមអាស៊ីត HCl ទៅលើកំទេចដែកឆាប 5.6 ក្រាមដូច្នេះគឺ 5.6 ក្រាមនេះគឺជាម៉ាស់របស់ដែកដូច្នេះបើសិនជាយើងស្គាល់នឹងម៉ាស់របស់ដែកនោះយើងនឹងអាចរកឃើញចំនួនម៉ូលរបស់ដែកផងដែរតែយើងអាចរកបានតាមរយៈរូបមន្តគឺរូបមន្ត n តូចគឺស្មើទៅនឹង m តូចចែកនឹង m ធំដែល n តូចគឺជាចំនួនម៉ូលរីឯ m តូចគឺជាម៉ាស់រីឯ m ធំគឺជាម៉ាស់ម៉ូលដែលយើងនឹងថាគឺម៉ាស់របស់ដែកតែគេប្រាប់ក្នុងសមការកម្មស្មើនឹង 5.6 ក្រាមរីឯ m ធំដែលជាម៉ាស់ម៉ូលរបស់ដែកគឺយើងដឹងផងដែរគឺស្មើនឹង56គឺស្មើទៅនឹង56ក្រាមក្នុងម៉ូលដូច្នេះយើងអាចយកតម្លៃនេះយកមកជួញក្នុងរូបមន្តដើម្បីរកឃើញនឹងម៉ូលរបស់ដែកដូច្នេះយើងអាចស្ទេបានថាម៉ូលរបស់ដែកដែលមានសញ្ញា Fe ស្មើទៅនឹង 5.6 ក្រាមចែកជាមួយនឹង56ក្រាមក្នុងម៉ូលនោះយើងនឹងទទួលបាននឹងម៉ូលរបស់ដែកគឺស្មើទៅនឹង 0.1 ម៉ូលដែលយើងថាគឺយើងចង់រកនៅម៉ូលរបស់អ៊ីដ្រូសែនប៉ុន្តែគឺយើងស្គាល់នឹងម៉ូលរបស់ដែកដែលមាននិមិត្តសញ្ញា Fe ដូច្នេះបើសិនជាយើងស្គាល់នៅចំនួនម៉ូលរបស់ដែកយើងក៏អាចរកឃើញនៅម៉ូលរបស់អ៊ីដ្រូសែនបានផងដែរតាមរយៈសមីការដែលយើងថាគឺមេគុណខាងមុខរបស់ Fe ដែលជាដែកគឺអត់មាននោះទេគឺចាត់ទុកថា1រីឯមេគុណខាងមុខរបស់អ៊ីដ្រូសែនក៏អត់មានផងដែរចាត់ទុកថា1ដូច្នេះគឺមេគុណខាងមុខរបស់វាទាំងពីរគឺវាស្មើគ្នាដូច្នេះយើងអាចស្ទេបានថាគឺម៉ូលរបស់អ៊ីដ្រូសែនស្មើជាមួយនឹងម៉ូលដែក
ដៃនឹងថាគឺម៉ូលដៃគឺយើងបានប្រកឃើញស្មើនឹង 0.1 ម៉ូលដូច្នេះបើសិនជាម៉ូលអ៊ីដ្រូសែនស្មើនឹងម៉ូលរបស់ដៃនោះម៉ូលអ៊ីដ្រូសែនក៏ស្មើទៅនឹង 0.1 ម៉ូលផងដែរដូច្នេះយើងស្គាល់នឹងម៉ូលរបស់អ៊ីដ្រូសែនរីឯ VM ដែលជាមៀតម៉ូលរបស់ឧស្ម័នក៏យើងនឹងផងដែរនោះយើងនឹងអាចរកឃើញមៀតអ៊ីដ្រូសែនដែលយើងអាចសរសេរបានថាគេបានមៀតរបស់អ៊ីដ្រូសែនស្មើនឹង 0.1 ម៉ូលគុណជាមួយនឹងមៀតម៉ូលរបស់វាគឺ24លីត្រក្នុង1ម៉ូលនោះមៀតអ៊ីដ្រូសែនដែលយើងត្រូវការរកគឺស្មើទៅនឹង 2.4 លីត្រឥឡូវយើងមកមើលទីខដែលទីខគឺគេចង់យើងរកម៉ាស់អំបិលតែក៏កើតដែលយើងនឹងដែលនឹងថាគឺយើងយកដែកដាក់ប្រតិកម្មជាមួយនឹងអាស៊ីតក្លូរីត្រិកយើងទទួលបានគឺដែកក្លូរូជាមួយនឹងឧស្ម័នអ៊ីដ្រូសែនដូច្នេះម៉ាស់អំបិលតែក៏កើតនោះគឺជាម៉ាស់របស់ដែកក្លូរូដូច្នេះដើម្បីយើងអាចរកឃើញនឹងម៉ាស់អំបិលបានគឺយើងត្រូវការរកតាមរូបមន្តគឺអំតូចរបស់ដែកក្លូរូស្មើទៅនឹងអំតូចគុណនឹងអំធំដែលអំធំរបស់ដែកក្លូរូយើងដឹងថាគឺ Fe ដែលជាដែកគឺមាន56ហើយយើងមកបូកមកដោយយើងឃើញថាគឺ Cl មានសន្ទុះ2ដូច្នេះយើងត្រូវការយកសន្ទុះវាយកមកធ្វើជាមេគុណហើយគុណជាមួយនឹង Cl ដែល Cl គឺម៉ាស់របស់វាគឺស្មើនឹង 35.5 ដូច្នេះនៅពេលដែលយើងយក56បូកហើយយក2គុណនឹង 35.5 យើងនឹងទទួលបាននៅម៉ាស់ម៉ូលរបស់ដែកក្លូរូស្មើនឹង127ក្រាមក្នុង1ម៉ូលរីឯម៉ូលរបស់ដែកក្លូរូគឺយើងអត់ស្គាល់ទេដូច្នេះយើងត្រូវការរកម៉ូលដែកក្លូរូដែលនៅក្នុងសំណួរទីកផងដែរគឺយើងស្គាល់នៅចំនួនម៉ូលរបស់អ៊ីដ្រូសែនហើយនឹងស្គាល់នៅចំនួនម៉ូលរបស់ដែកដូច្នេះយើងអាចចាតាមសមីការរកឃើញនៅម៉ូលដែកក្លូរូបានផងដែរដែលយើងឃើញថាមេគុណខាងមុខរបស់ដែកក្លូរូក៏មាននេះទេរីឯមេគុណខាងមុខរវាងអ៊ីដ្រូសែនក៏មាននោះមានន័យថាគឺយើងអាចចាតាមសមីការបានគឺម៉ូលរបស់ដែកក្លូរូគឺស្មើទៅនឹងម៉ូលរបស់អ៊ីដ្រូសែនដែលម៉ូលរបស់អ៊ីដ្រូសែនគឺយើងបានស្គាល់ហើយថាគឺយើងបានរកឃើញអ៊ីដ្រូសែនស្មើនឹង 0.1 ម៉ូលដែលម៉ូលដែកក្លូរូស្មើនឹងម៉ូលអ៊ីដ្រូសែននោះម៉ូលដែកក្លូរូក៏ស្មើទៅនឹង 0.1 ម៉ូលផងដែរដូច្នេះម៉ូលរបស់ដែកក្លូរូគឺយើងស្គាល់រីឯអំធំរបស់វាគឺយើងដឹងនោះយើងនឹងអាចរកឃើញនឹងម៉ាស់អំបិលនៃដែកក្លូរូបានផងដែរដូច្នេះយើងអាចសេបានថាគឺម៉ាស់របស់ដែកក្លូរូគឺស្មើទៅនឹង 0.1 ម៉ូលគុណនឹង127ក្រាមក្នុង1ម៉ូលនោះយើងនឹងទទួលបាននៅម៉ាស់អំបិលតែក៏កើតតែយើងត្រូវការរកនៅទីខស្មើនឹង 12.7 ក្រាមហើយដូច្នេះលំហាត់នៅក្នុងថ្ងៃនេះគឺត្រូវបានបញ្ចប់សូមលោកសានវិសើនិងបងប្អូនអ្នកគ្នាសូមជួយចុច Subscribe Like ហើយនិង Comment នៅក្នុង Channel របស់យើងខ្ញុំផងដើម្បីទទួលបាននៅវីដេអូតាក់ទងជាមួយនឹងមេរៀនគីមីថ្មីៗបន្តជារៀងរាល់ថ្ងៃសូមអរគុណ។